រឿងគោ4ក្បាលនឹងតោកាលពីព្រេងនាយមានតោមួយក្បាលតែងតែដើររកចំណីតាមវាលស្មៅដែលជាទីអាស្រ័យរបស់គោទាំង4ក្បាលតោព្យាយាមដេញតាមគោជាច្រើនលើកច្រើនសារប៉ុន្តែរាល់ពេលដែលតោដេញតាមចិត្តតន់គោទាំង4ក្បាលនោះពួកវាតែងតែបែកគូទទល់គ្នាជា4ទិសរួចបន្ទាបស្នែងតម្រង់ស្ពស់ទៅមុខដើម្បីត្រៀមប្រយុទ្ធទល់នឹងតោកំណាចគ្រប់ពេលទោះបីតោបែកទៅទីខាងណាក៏មិនអាចកិច្ចផុតពីស្នែងគោដ៏មុតស្រួចទាំងនេះបានឡើយថ្ងៃក្រោយមកគោទាំង4ក្បាលបានកើតរឿងឈ្លោះប្រកែកគ្នាពួកវាលែងដើរចូលគ្នាដូចមុនទៀតហើយពួកវាបានចេញទៅរកចំណីអ្នកឯងរៀងរៀងខ្លួនតោបានឃើញគោរកចំណីដោយឡែកដោយឡែកពីគ្នាវាក៏ចូលទៅបានដោយងាយទីបំផុតគោទាំង4ក្បាលត្រូវតោចូលខំស៊ីម្ដងមួយម្ដងមួយរហូតទាល់តែស្លាប់អស់គ្មានសល់ចូលជ្រើសរើសតម្លៃអប់រំនៃរឿងដូចខាងក្រោម1បង្ខំខ្លួនឲ្យនៅបានតែមិនអាចបង្ខំចិត្តឲ្យនៅបានទេ2សាមគ្គីរស់បែកបាក់សាមគ្គីស្លាប់3បើព្រមចំណោះគ្រប់រឿងយើងនឹងបាត់បង់អ្វីគ្រប់យ៉ាង